mà bom bùn là dân đào vẽ ăn cơm bằng xoong mà đòn nè là bom nhầm cật ăn cái anh ấy tự tay cắt con bom bùn ăn nhở anh ấy dân ăn nó xa vì chúa rồi ăn miếng tất cả plem plem mà tất thòm chiết bao vía bom bùn cái này nè bom bùn cái này anh ấy ăn toàn ba nò được chưa anh ấy ăn toàn ba này bom bùn ăn toàn ba này anh ấy bóp lõi anh ấy tự tay cắt con bom bùn bom bồn này, nhìn là bom bồn, à, giờ ngay bỏ hộp bàn mà, ngay mấy những rõ, mùi này là quạt thơ xa này nè, bom bồn nạc là bà, ngay nha bom bồn, anh đang sửa đôi cửa sầm bót đấy đó bom bồn, cửa sầm bót anh đi, qua thế này đó, qua ta từ bom bồn hay là cái tông thay đó, bỏ đôi cửa sầm bót chỉ cái này đấy, mà จุยหมดดาฉันบัดเครื่องสมบัติจะขึ้นยังบ่สามบ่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 บ
ម៉ែគាត់មានហត់ហ្នឹងហត់ហ្នឹងនេះម៉ែគាត់អាងទៅអាទឹកនោះស្រស់អស់លីងនេះបងប្អូនទឹកធម្មជាតិស្រស់អស់អាទឹកវាហ្នឹងបាទមិនអញ្ចឹងទឹកចិត្តម្ដាយបងប្អូនគាត់អាងអាហ្នឹងហើយក៏ទីវិជ្ជាផឹកគេដែរអាចទៅដាក់ណោដាក់ការយកបោះឆ្នាំណោអត់ទៅបាយអើអានេះយើងរកតាមអូថ្ងៃមិញបងប្អូនឥឡូវយើងអាំងឲ្យធ្វើទឹកត្រីកោះកុងនោះហូបមកហើយបានអង្គុយស្រួលក្លែមទៀតឆ្ងាញ់ចឹងណាបើយើងអាំងភ្លាមភ្លាមហើយយើងមានអមចូលកោកអីមកកោកអង្គុយហូបបាទហើយយើងនេះទៀតឆ្ងាញ់ណាស់បងប្អូនយើងអាទឹកវាភ្លាមភ្លាមហ៎មានទឹកដកមានបាទទឹកជ្រូកធម្មជាតិយើងហត់គ្រូកអានេះអត់មានចិត្តទេណាបងប្អូនយើងឈរយើងយកមកអាំងវាហត់ដាក់ឆ្លក់ដាក់តជាមួយទឹកតែកោះកុងបាទអញ្ចឹងណាបងប្អូនឆ្ងាញ់ណាស់បងម៉ែគាត់ម៉ែខ្ញុំគាត់មើលប៉ុណ្ណោះគាត់ស្រក់ទឹកម្បងតែគាត់ហូបមកកើតគាត់ដាច់ក៏តែឃ្លានដែរចង់ហូបដែរហូបមិនដាច់ចង់ទីកិនបងប្អូនឥឡូវជើងមកថែមជាមួយអាខ្ទឹមបារាំងនេះបងប្អូនចាប់ជាតិហ្មងណាបាទវាជំរុញខ្លិនណាខាន់មកទៅបងអូយបោកម្លាំងហ្មងស្ដាយដែរម្ដាយខ្ញុំគាត់គាត់អាងទៅប្រស្រក់អាទឹកធម្មជាតិវាអស់បើកុំដល់សក់ឆ្ងាញ់ហ្មងបាទតបជាមួយនេះហ្មងបាទបាទមិនលុមកតាមមកនេះគេបងចាប់ជាតិហ្នឹងយើងវាអត់មានខ្ទឹមកំប៉ោងហើយអត់មានស្លឹកខ្ទឹមផេតអញ្ចឹងយើងយកអានឹងមកជំនួសអញ្ចឹងវាចាប់ជាតិតែបងប្អូនខាន់ហ្មងទេដាក់នឹងទៅផ្ដាសាយបាត់ហ្មងខ្ទឹមបរាំងហ្នឹងបងប្អូនឆ្ងាញ់ហ្មងហ៎ឃើញហ៎ធ្វើធម្មជាតិបងប្អូនចង់ធម្មជាតិណាវាដោះតាមអូឬណោវាណោតាមអូយើងជីកខាន់មិនហ៎អឺអឺអានដល់នោះជាបបួយបាទដាក់ខ្ញុំអាងចឹងទៅវាស្រក់ទឹកវាអស់បើស្បៃហត់គ្រូគ្រូដូចយើងខ្ចង់តាមសមុទ្រចឹងបាទ
អានបងប្អូនអើយឆ្ងាញ់មែនតើហ្មងតាប់តប់ជាមួយគ្រុនខ្ទឹមបារាំងទៅជូតជាតិអស់តោះបាទបាទគឺរស់ថ្ងៃមិញបងប្អូនរស់ថ្ងៃមិញថ្ងៃឡើងអង្គហូបហ្មងបាទបងប្អូនសាយបាទខ្ទឹមបារាំងហ្នឹងបាទចាំមានខ្ទឹមបងចាំខ្ទឹមបារាំងហ្នឹងទៅហើយចាប់ជាតិដែរតើតោះបងកំឡុងបងប្អូនបាទនេះបងប្អូនឆ្ងាញ់ណាបាទឆ្ងាញ់នេះបាទថ្ងៃនេះក្រុមយើងអាំងក្រុមអាំងក្រុមឬក៏ហៅចောင်းប៉ាហើយយើងមានទឹកត្រីកកកងហើយមានយើងមានខ្ទឹមបារាំងបើយើងអត់មានខ្ទឹមបារាំងបើយើងមានសក្កធំថេតហើយនឹងខ្ទឹមបំពងទៅកាត់ល្អប៉ុន្តែយើងអត់មានបាទអញ្ចឹងចិត្តថាខ្ទឹមបារាំងផ្ទប់ជាមួយបាទអឺតែបងប្អូនមកចាំមកប្រហែលបានតែខ្ទឹមនោះទៀតជួយកាត់ផ្ដាច់ផ្ដាស់ស្អាយទៀតបាទខ្ទឹមបារាំងបងប្អូនត្រូវដឹងស្រាប់ខ្ទឹមបារាំងហូបខៅក៏បានឆាក៏បានតោះជាមួយសាច់គោក៏បានជាមួយផ្លុងកែបអីក៏បានជាមួយបាទតោទាំងអស់ខ្ទឹមបារាំងមកឆ្ងាញ់មកឥឡូវយើងដាច់អាហើយមកឆ្ងាញ់នេះមកបាច់តរោទិញគេបងប្អូនអើយទីទាំងលិចផ្ទះនឹងខ្វះអីភ្លុះអត់តែលែងរកបានស៊ីបងប្អូនបានហូបអាចយើងខ្ជិលបងខ្ញុំក៏រកថ្ងៃមិញមួយក្មួយបីបាត់ក្មួយវត្តទៅមកពេលនៅផ្ទះចិត្តហ្នឹងថាឃ្លានហូបតែរហូតបាយហើយដល់ហើយបងឆានញ៉ាំអឺទៅបាត់ក្លិនអូខ្ទឹមបារាំងនឹងជំនួយសុខភាពបងប្អូនដឹងហើយបាទត្រូវការជាតិត្រូវការឆាបតបមកសាច់គោសាច់អីខ្ទឹមបារាំងនឹងវាចាប់ជាតិណាបាទបងប្អូនឃើញហ៎ខ្លះគេហៅចောင်းក្រមខ្លះគេហៅចောင်းប៉ាអត់តាវាសបូបងប្អូននៅណាក៏សបូដែរអាហ្នឹងតែវាឆ្ងាញ់បាទវាទៅបាទតែស្ដាយវាស្រក់ទឹកអស់ស្រក់ទឹកអីអែមបាទនេះអូបើកអលីងបាទអូបងយកយ៉ាហ្នឹងអូយ៉ាបងប្អូនណាចិត្តខ្ទឹមបារាំងមកត្រូវនេះខ្ញុំចិត្តណាខ្ទឹមបារាំងបាទឯណាបងប្អូនអើយអូបាទអត់ទេកោះកោះខ្ញុំធ្វើរឿងប្រៃបន្តិចបាទខ្ញុំច្រឡំដាក់អំបិលច្រើនពេកបងប្អូនមកញ៉ាំចောင်းប៉ាចောင်းក្រមរបស់គ្នាមកនេះបើតែគ្រាន់តែញ៉ាំអត់មានទឹកបំពងហើយស្លឹកកន្ទុំថេតទេបាទឆ្ងាញ់ណាស់បាទស្ដាយវាអត់មានអាទឹកវាឆក់ចាស់ទឹកវាភ្លាមភ្លាមហ្មងបើតែញ៉ាំគាត់អាំងទៅអស់បាទទៅជ្រុះអស់វាស្ងួតអស់ម្រាំតែគោមកធ្វើការវិញគាត់តិចចុះមកទៅមកទៅណាឆ្ងាញ់បងប្អូនឆ្ងាញ់ណាស់បងប្អូនសាទំប្រាំងស្អីក៏ត្រូវដែរបាទជួយឆ្ងាញ់ជួយកាត់ជាតិក្លិនណាបាទចាញ់មកបងប្អូនណាបាទ
ไปนะบังน้องจังไงปนน้องบางพวกเราคนจันทร์จุกในประตูกรอยเทียดนะไงโอเคบายบาย